27របៀបបង្កើតរោមលើរូបភាព Furry Object A របៀបបង្កើតរោមលើអក្សរបើករូបភាពរោមដែលយើងមានចុចនៅលើ Horizontal Tile Tool រួចវាយពាក្យដែលចង់បង្កើតហើយចាប់ទាញ layer អក្សរនេះយកទៅដាក់ពីក្រោម layer រោមសត្វចុចនៅលើ layer រោមសត្វចុច Control ឲ្យជាប់រួច click លើ thumbnail របស់ layer អក្សរនិងចុចលើប៊ូតុង Create Layer Mask ខាងក្រោមចុចនៅលើ Brush Tool ចុច F5 ដើម្បីបង្ហាញផ្ទាំង brush ចុចលើ Brush Preset ចុចលើប៊ូតុង Gear ទូចនេះរួចរើសយកពាក្យ DP Brush ហើយចុចលើ Append រើសប្រភេទ brush ជា DP Crackle ដែលមានលេខ461ពីខាងមុខចុចនៅលើផ្ទាំង Brush Preset វិញរួចកំណត់ទំហំរបស់ brush និងគម្លាតរបស់ brush ដោយចាប់ទាញរបាទៅឆ្វេងឬក៏ទៅស្ដាំបន្ទាប់មកចុចនៅលើ Shape Dynamic ដើម្បីកែរង្វិលជុំរបស់វា Side Jitter សម្រាប់កំណត់ទំហំនៃការប្រែប្រួល Angle Jitter គឺសម្រាប់កំណត់រង្វាស់របស់មុំហើយយើងកំណត់វាជាប្រភេទ Direction Roundness Jitter ស្មើ0និងដូរ Control ជា Rotation ចុច D ដើម្បីកំណត់ Foreground ទៅជាពណ៌ខ្មៅនិងចុច X ដើម្បី Invert វាចុច Control ឲ្យជាប់រួច click លើផ្ទៃម៉ាស់របស់ layer រោមសត្វចុចលើ Path Tape ហើយចុចលើប៊ូតុង Make Path from Selection ចុច P ដើម្បីបដូរទៅជា Pen Tool រួចចុចម៉ៅខាងស្ដាំលើ Path យកពាក្យ Stroke Path ដូរ Tool ជា Brush និងដោះ Tick ចេញពីមុខ Simulate Pressure ហើយចុច OK បើសិនជាទំហំរបស់រោមលើអក្សរវាធំឬក៏តូចពេកគឺយើងត្រូវចុច Control Alt Z ដើម្បី undo វាហើយចូលទៅដូរទំហំរបស់ brush B របៀបបង្កើតរោមលើរូបភាពបើករូបភាពដែលចង់ដាក់រោមលើនិងកាត់ផ្ទៃខាងក្រោយវាចោលឲ្យអស់ទុកតែរាងរបស់រូបភាពចុចនៅលើ layer រោមសត្វចុច Control ឲ្យជាប់រួច click លើ thumbnail របស់រូបភាពនិងចុចលើប៊ូតុង Create Layer Mask ខាងក្រោមចុចនៅលើ Brush Tool ចុច F5 ដើម្បីបង្ហាញផ្ទាំង brush ចុចលើ Brush Preset ចុចលើប៊ូតុង Gear ទូចនេះរួចរើសយកពាក្យ DP Brush ហើយចុចលើ Append រើសប្រភេទ brush ជា DP Crackle ដែលមានលេខ461ពីខាងមុខចុចនៅលើផ្ទាំង Brush Preset វិញរួចកំណត់ទំហំរបស់ brush និងគម្លាតរបស់ brush ដោយចាប់ទាញរបាទៅឆ្វេងឬក៏ទៅស្ដាំបន្ទាប់មកចុចនៅលើ Shape Dynamic ដើម្បីកែរង្វិលជុំរបស់វា Side Jitter សម្រាប់កំណត់ទំហំនៃការប្រែប្រួល Angle Jitter គឺសម្រាប់កំណត់រង្វាស់របស់មុំហើយយើងកំណត់វាជាប្រភេទ Direction Roundness Jitter ស្មើ0និងដូរ Control ជា Rotation ចុច F5 ដើម្បីបិទផ្ទាំង brush វិញចុច D ដើម្បីកំណត់ Foreground ទៅជាពណ៌ខ្មៅនិងចុច X ដើម្បី Invert វាចុច Control ឲ្យជាប់រួច click លើផ្ទៃម៉ាស់របស់ layer រោមសត្វចុចលើប៊ូតុង Path ហើយចុចលើប៊ូតុង Make Path from Selection ចុច P ដើម្បីបដូរទៅជា Pen Tool រួចចុចម៉ៅខាងស្ដាំលើ Path យកពាក្យ Stroke Path ដូរ Tool ជា Brush និងដោះ Tick ចេញពីមុខ Simulate Pressure រួចចុច OK